បងប្អូនឥឡូវយើងសាក់តែបោកព្រំទីបន្តបន្តទៀតបងប្អូនអើយស្អាតស្អាតណាស់គាត់មានម្ចាស់បងប្អូន 4 5គ្រឿងគាត់មានម្ចាស់នោះគេអត់ទាន់មកយក អត់ទាន់មកយករបស់ក្នុងផ្លូវខ្លះ របស់លោកខ្លះ ព្រំវត្តច្រើនដែរ។ ឥឡូវយើងសាក់តែបោកតក្របទូខ្សុយបងប្អូនណា ទូខ្សុយអើប្រើបដ ாய் ណា អូអត់ទេ អែមែនទេ ទឹកសាទៀត អូកម្លាំងសិន400វ៉ាត់ កម្លាំងសិន400វ៉ាត់ អែមកខ្ញុំមួយចិត្តឃើញទឹកសាទៀត អូកកកកកហ្នឹងទៅញ៉ៅរយៈមុនខាងមកគ្រឿងហើយ មានគេមកយកដល់កន្លែងខ្លះដែរ អែមបងប្អូន អែមគាត់តាគោអានេះទទួលសម្រាប់វាច្រានព្រំ រុញមកឲ្យព្រំមានផ្ទៃប៉ះ ផ្ទៃប៉ះតិច និងផ្ទៃប៉ះខ្លាំងអីចឹង។ ទល់នេះ ទល់នេះយើងសេរីបានបងប្អូន យើងដាក់ប្រឡងសម្រាប់សេរីចុះសេរីឡើងបានហ្នឹងហើយ អែមែនតើបងប្អូន ត្រូវការកំងបានណា អ្នកដែលបញ្ញាប់បញ្ញាប់អីអាចមកយកមុនបាន ដោយសារឥឡូវយើងធ្វើឲ្យបានច្រើនដែរហ្នឹងហើយ សិតតែមានម្ចាស់ហើយ តែគ្រាន់តែគេអត់ទាន់មកយកអញ្ចឹង អ្នកអាចបញ្ញាប់មុនអាចមកយកមុនបាន មានច្រើនគ្រឿងឲ្យរឿងបានតាមចិត្តបងប្អូនណា រឿងបានតាមចិត្ត អែមខ្លាំងស្ងាត់ជ្រាប ត្រង់ក្លឹង ត្រង់ក្លឹងបងប្អូនអើយ មិនសាច់ជ្រះនៅអស់មកត្រង់វាផ្ទាត់អានេះស្អាត អាមួយគ្រឿងស្អាតខ្លាំងបងនេះ